សួស្តីបងប្អូនគ្នាខ្ញុំ Selena Gaming ថ្ងៃនេះគឺខ្ញុំចង់មកប្រាប់ពីរឿងដែលខ្ញុំបានជួបមួយមិត្តភក្តិខ្ញុំនៅក្នុង game Pro នៅក្នុងវគ្គ Pro Kevin ណាបងប្អូនគ្នាហើយគឺរឿងនេះគឺខ្ញុំនៅគឺខ្លាខ្ញុំកាត់ខ្ញុំគឺព្រឺសម្បុរហ្មងណាបងប្អូនគ្នាអញ្ចឹងគឺកុំឲ្យញ៉ៃញ៉ៃច្រើនចូលតែម្ដងទៅអញ្ចឹងគឺអាពេលហ្នឹងខ្ញុំមួយមិត្តភក្តិខ្ញុំបើកអាស្អីគេតូបលក់កាហ្វេនោះហ្នឹងណាបងប្អូនគ្នាអាតូបលក់អាស្តង់លក់កាហ្វេនៅចិត្តនៅចិត្តស្បាក់ស្តង់លក់កាហ្វេនៅចិត្តកន្លែង spawn ហ្នឹងណាបងប្អូនគ្នាហើយហួចទៅគឺខ្ញុំហ្នឹងលក់ចាំតិចជាខ្ញុំលេងក្នុង server ធម្មតាមិន server ខ្មែរចឹងទៅវាបើកហាងលក់កាហ្វេចឹងទៅគឺពិបាកខ្លាំងពិបាកថ្លង់ថាយើងពិបាកទៅនិយាយមួយភ្ញៀវណាបងប្អូនគ្នាចឹងលេងក្នុង server ខ្មែរវាស្រួលនិយាយស្រួល chat តែគឺអានេះលេងក្នុង server ធម្មតាហើយចឹងទៅក៏ខ្ញុំសម្រេចចិត្តថាឈប់លក់កាហ្វេហើយគឺឲ្យមិត្តភក្តិខ្ញុំទៅទៅអីគេទៅទិញផ្ទះនៅក្នុងហ្គេមហ្នឹងអ្នកនរគ្នាទិញផ្ទះលេខ15ហ្នឹងអ្នកនរគ្នាពេលខ្ញុំដើរពេលមុនព្រោះមកសក់ពេលមុនព្រោះអត់អីតែដល់ពេលដើរចិត្តដើរផ្ទះនោះស្រាប់តែលឺបាត់ជំនាញបាត់ជំនាញគួរឲ្យខ្លាចហើយគឺពេលនោះខ្ញុំគិតថាបើជាគេដាក់បាត់ព្រៀងលេងឯងតែគឺពេលនោះខ្ញុំគិតថាសពអត់50ពេលណាអ្នកនរគ្នាពួកអីគឺបាត់ជំនាញខ្ញុំមិនដែរលឺទេហើយអញ្ចឹងទៅរួចក៏ខ្ញុំគិតថាបាត់ខ្វល់ហើយរួចទៅក៏មិត្តភក្តិខ្ញុំវាទៅផ្ទះហើយអញ្ចឹងទៅណាអ្នកនរគ្នារួចគឺខ្ញុំមិនដើររួចគឺអាពេលអាផ្ទះនឹងរបៀបថាផ្ទះនឹងវាចេញមកភ្លាមខ្ញុំហត់ចូលភ្លាមហ្មងវាថាវាអត់ទាន់ជិញសោយឲ្យចូលខ្ញុំចូលទៅភ្លាមមករួចគឺខ្ញុំបានឃើញ hacker អ្នកនរគ្នាគឺវាមិនគួរខ្លាចហ្មងណាហើយរួចទៅក៏យើងអ្នកទាំងអស់គ្នាជួយបង្ការខ្លួនទុកជាមុនចាហើយគឺអានេះករណីខ្ញុំនេះគឺគ្រាន់ឃើញវាហើយវាដើរតាមណាតែបើសិនជាអ្នកតើគឺបើអាចវាអាច